នាំមកជូនដល់ឈឺរយសាច់ដុំប្រើនីអូទិកាបំអរគុណណាប្រិមត្តទ្រទោសសិកជនជាទីមេត្រីបាទយើងឆ្លងទៅកីឡាអន្តរជាតិវិញបាទឃើញថាកីឡាករខ្សែបំរើរបស់ក្រុមជម្រើសជាតិបាទគឺអេស្ប៉ាញបាទកីឡាករបាទគឺរ៉ូត្រីបាទគឺបានពន្យាកិច្ចសន្យាលេងនៅអ៊ីតេហេតស្ដេឌីអ៊ឹមជាមួយនឹងម៉ែនเชสเตอร์ស៊ីធីរយៈពេល3ឆ្នាំទៀតពលគឺដល់ឆ្នាំ2027បន្ទាប់ពីខ្សែបំរើវ័យ26ឆ្នាំនេះ បាទគឺផ្លាស់មករួមជាមួយនឹងក្រុម Manchester City កាលពីឆ្នាំ2019ផ្ទេមកពីក្រុម Atletico Madrid គាត់ទៅរយៈពេលពេលនេះបាទគឺគេលេងបាន151ប្រកួតឲ្យគ្រប់កម្មវិធីឲ្យបន្តទៅចុះកិច្ចសន្យា5ឆ្នាំមុនបាទដែលថា2019មកចឹងគាត់បាន5ឆ្នាំឥឡូវនេះឃើញថាល្អខ្លាំងជាកំឡុងខ្លាំងគាត់អាចទៅណាឲ្យ3ឆ្នាំទៀត បាទហើយឆ្នះជើងឯកដូចជាព្រីមលីក2ដងលីកឃាប់ចំនួន2ដងរ៉ូទ្រីជាកំឡុងសំខាន់របស់លោកเปបកូឌៀឡាបាទគឺបន្ថែមបាទគឺបន្ទាប់ពីមានតេងដូចជា Haland មកពី Dortmund, Kawin Philip មកពី League United និង Alvarez រួមជាមួយនឹងកីឡាករអូតិកាអ្នកចាំទីផងដែរអឺគូបំងរបស់លោកเปបគឺគាត់ចង់បាន Champions League គាត់គាត់គាត់រៀបបានល្អហើយគាត់ปรับថាអ្នកណាអត់សុខចិត្ត កាន់អ្នកណាសบายចិត្តនៅជាមួយគាត់បាទធ្វើការដល់សบายចិត្តដល់សាឡាញ់បាទអតក្រុម Manchester United បាទគឺនឹង FC Barcelona បាទគឺយើងមើលទៅបាទគឺមានបញ្ហាបន្តិចបាទគឺតាក់តងនឹងការផ្លាស់កីឡាករ Flanky ដយុងមកកាន់បាទគឺប្រទេសអង់គ្លេសខណៈពេលក្លឹបទាំងពីរហ្នឹងគាត់បានយល់ព្រមនៅក្នុងតម្លៃបាទគឺរួមមួយហើយ50បាទគឺ5លានប៉ោនប៉ុន្តែភាគីខាងបាសាបាទគឺចង់ឲ្យដយុងនេះបាទគឺបន្តលេងជាមួយនឹងបាសាទៀត ដោយបញ្ចុះគឺប្រាក់ប្រចាំឆ្នាំត្រឹមតែ5លានផោនដែរប៉ុណ្ណោះហើយដយងដែលមានវិញ25ឆ្នាំទៅហើយនោះមានបំណងចង់ទៅរួមជាមួយនឹងលោក Erik ten Hag ដែលធ្លាប់ធ្វើការជាមួយនឹងគាត់ការពីនៅប្រទេសហូឡង់ជាមួយនឹងក្រុម Ajax ហើយក្រុម Basar បានចំណាយទឹកប្រាក់72លានផោនផ្ទេរកីឡាកររូបនេះការពីឆ្នាំ2019បាទលេងបានតែ140ប្រកួតទេ Basar ហ្នឹងគាត់ស្ទាក់ស្ទើរគាត់អត់ចង់ឲ្យទៅទេ គាត់ទៅមកទៅមកទៅមកគឺចង់ឲ្យចុះតម្លៃឥឡូវហ្នឹងគឺអត់តាន់ត្រូវគ្នាទៅឡើយឯដライគឺមេសិតអូសែលគឺកិច្ចសារិយារបស់គេជាមួយនឹងក្លឹបវ៉ាណាវិឆេរបស់ប្រទេសទូគីមកត្រូវបានក្លឹបបញ្ចប់តែម្ដងបន្ទាប់ពីមានបញ្ហាជាមួយនឹងក្លឹបរយៈពេល4ខែគឺមិនជាប់ជម្រើសជាតិមិនជាប់ជម្រើសដំបងរបស់ក្លឹបគណៈពេលអតីតកីឡាកររបស់ក្រុមរីមមេត្រីតអាសណាល់រូបនេះឈានចូលដល់វ័យ33ឆ្នាំហើយហើយចង់ស្វែងរក អាចិបមួយឆ្នាំឬ2ឆ្នាំទៀតអូសៀលមានចំនួនជាមួយនឹងលោកអ៊ីស្ម៉ាលខាតហែលបាគ្រូមុនរបស់ក្រុមអឺហ្វាណាបាឆេហើយលោកអ៊ីស្ម៉ាលហ្នឹងក៏ត្រូវក្លឹបបណ្តិញចេញដែរហើយលោកបាគឺហូកេសេឈូបាគឺជេស៊ូមកដឹកនាំបន្តក៏អាចមានឈ្មោះគេទៀតអញ្ចឹងអូសៀលបាគឺលេងបានតែ36ប្រកួតសុតបាន9គ្រាប់បោះគេសុត3គ្រាប់ បាទគឺគាត់អត់មានគោលនៅក្នុងគម្រោងថ្មីទេអញ្ចឹងគាត់បញ្ចប់ជាមួយនឹងក្លឹបតែម្ដងដឡាយព្រៃមិត្តបានសួរថាអតីតកីឡាករខ្សែបម្រើស្លាបមេនយូ1បាទគឺបាត់យូរហើយបាទគឺណានីស្គាល់គាត់ទេបាទណានីឥឡូវនេះគាត់បានបញ្ញាកិច្ចលេងឲ្យក្រុមបាទគឺ Melbourne Victory របស់ប្រទេសអូស្ត្រាលីរយៈពេល2ឆ្នាំ អតីតកីឡាករប៉ូទុគ្គាល់ចូលរួមនៅក្នុងក្របខ័ណ្ឌអេលីតរបស់អូស្ត្រាលីបន្ទាប់ពីកិច្ចសន្យារយៈពេល18ខែជាមួយនឹងក្លឹបវ៉េនេស៊ីក្របខ័ណ្ឌសេរី A បានបញ្ចប់ណានីដែលមានវ័យ35ឆ្នាំរូបនេះចំណាយពេល8រដូវកាលជាមួយនៅម៉េនយូឈ្នះជើងឯកព្រីមលីក4ដងឆេមពียนលីក2008ចាប់អាជីពជាមួយនឹងក្រុម Sporting Lisbon, Fenerbahce របស់ប្រទេសទុគី, Valencia របស់ប្រទេសអេស្ប៉ាញ, Lazio និង Orlando City គាត់ចេញទៅអាមេរិកសិន បាទទៅក្របខណ្ឌមេជលីកចុះសុតបាន24គ្រាប់លេងឲ្យក្រុមប៉ុកទូកា112ប្រកួតហើយឆ្លប់ទៅចូលរួមបាល់ទាត់ពិភពលោក2014នៅក្នុងប្រទេសប្រេស៊ីលនិងពានរង្វាន់ទ្វីបអឺរ៉ុប2016បាទគឺឈ្នះបារាំងនៅវគ្គប្រេចប្រត់ផងដែរក្រុមអាសណោបាទចង់បានខ្សែបម្រើប្រេស៊ីលបាទគឺលូកាសបាទគឺប៉ាកូតាគណៈពេលម្ចាស់ក្លឹបលីយ៉ុងបាទគឺបានទិញតម្លៃ67លាន50ម៉ឺនផោន ស្របពេលដែល Newcastle United ក៏ចង់បានកីឡាកររូបនេះទៅរួមក្រុមដែរខ្សែបម្រើប្រេស៊ីលវិញ24ឆ្នាំរូបនេះសុទ្ធបាន11គ្រាប់បោះឲ្យគេសុទ្ធ7គ្រាប់ក compung តែមានទំនាក់ទំនងល្អជាមួយនឹងលោក Edu បាទទស្សនិកជនដឹងហើយ Edu គឺជាជនជាតិប្រេស៊ីលហើយបច្ចុប្បន្នលោកគឺជា Sport Director របស់ក្រុម Arsenal ហើយបាទខណៈពេលបាទគឺលោកសងមីសេអ៊ូឡាស់ដែលជាប្រធានក្លឹបបាទគឺរបស់ក្រុម Lyon នឹងគាត់ទាចង់បានតម្លៃខ្ពស់ លូកាជាប់កិច្ចសន្យាជាមួយនៅលីយ៉ុងដល់ឆ្នាំ2025មកលេងឲ្យក្រុមប្រេស៊ីលបាន33ប្រកួតដライគឺខ្សែបម្រើសញ្ជាតិវែលបាទគឺកីឡាករបាទគឺរាប់ប៊ីបាទគឺមាត់ថាន់ដូកីឡាករនោះនេះបានចុះកិច្ចសន្យាលេងឲ្យក្រុមរេនជឺរយៈពេល4ឆ្នាំផ្ទេមកពីក្រុមឆាគេ04ខ្សែបម្រើវិញ21ឆ្នាំនោះនេះសុទ្ធបាន10គ្រាប់លេងបាន27ប្រកួតចាប់តាំងពីចូលរួមជាមួយនឹងក្រុមឆាគេ2019មក បធម្មមានថ្មីចុងក្រោយបាទគឺឆែស៊ីររខ្សែការពីកណ្ដាលបានមួយហើយបាទគឺផ្ដាល់មាត់ជាមួយនឹងភ្នាក់ងារហើយនៅតែកិច្ចសន្យាទេកីឡាករអន្តរជាតិសេនីកាល់បាទគឺ卡လီໂດកាប៊ីលបាលីបាទគឺរបស់ក្រុមណាប៉ូលីបាទគឺអាចនឹងចូលរួមជាមួយនឹងឆែស៊ីនៅក្នុងទំហំទឹកប្រាក់ប្រមាណជា34លានផោនកីឡាកររូបនេះបាទគឺនឹងទៅកន្លែងអង់តូនីអូរ៉ូឌីកឺឬក៏អង់ត្រេគ្រីស្ទៀនគ្រីស tenson បាទគឺដែលបានចាក់ចេញមួយទៅរៀមមេត្រីតបាទមួយទៀតបាទគឺទៅក្រុម AC បាសេឡូណាតែម្ដងខណៈពេលមហាសដ្ឋីថតប៊ូលីដែលមានប្រាក់បាទគឺ4កដោសញ្ញា25ប៊ីលានបាទគឺឆក់យកក្រុមដ៏ល្បីនៅក្នុងប្រទេសអង់គ្លេសមួយនេះផងដែរដライវវ៉ុលវើថាមតនបានតែងកីឡាករទី1របស់ខ្លួនបាទគឺនៅក្នុងរដូវកដៅនេះបាទកីឡាករខ្សែការពារ Nathan Collins ដែលលេងឲ្យក្រុមប៊ុនលីត្រូវកាត់ចេញពីព្រីមលីកនោះមករួមជាមួយនឹងក្រុមវ៉ុលវើថាមថនហើយក្នុងតំភូមទឹកប្រាក់20លាន50ម៉ឺនប៉ោនបាទគឺសម្រាប់កីឡាករនោះនេះដライញូខាសើយូណៃធីតក៏កំពុងតែស្វែងរកខ្សែប្រយុទ្ធជួរមុខកីឡាករស្បែកខ្មៅសញ្ជាតិស៊ុយអែតបាទគឺអាឡិចសាន់ឌឺអ៊ីសាគរបស់ក្រុមរៀសសូសីដេត អ <mí> ាចទៅរួមជាមួយនឹងក្លឹបសារិកាប្រេយូខាសូយូណៃធីតនៅក្នុងទំហំទឹកប្រាក់រហូតដល់ទៅ50លានផោនឯណោះខណៈពេលកីឡាករខ្សែប្រយុទ្ធវ័យ22ឆ្នាំរូបនេះសុតបាន43គ្រាប់ក្នុងការបង្ហាញខ្លួនបាទគឺ130ប្រកួតឲ្យក្រុមរៀសសូស៊ីដេតបាទគឺចាប់តាំងបាទគឺឲ្យក៏ឈ្នះពានរង្វាន់បាទគឺគូប៉ាដូរេ2019-2020ផងដែរ ដែលល ਾਇ ពលផកបាបានបង្ហាញខ្លួនជាសាធារណៈជាលើកទី2បន្ទាប់ពីចាក់ចេញតាំងពីឆ្នាំ2000បាទគឺ6បាទគឺមកម្លេះទស្សនវិកជនថាខ្ញុំបាទឈប់និយាយតែហើយមិនក៏ផ្សាយព័ត៌មាននឹងទៀតបាទព្រោះថាពលពលផកបាជាលំដាប់ world class ហើយយើងធ្វើព័ត៌មានត្រូវតែ update បាទគឺត្រ uh, uh, ូវតែផ្សាយបាទពិភពលោកគេផ្សាយទៅហើយយើងផ្សាយគ្រាន់តែខ្ញុំនិយាយលេងជាមួយទស្សនិកជនដែរព័ត៌មានហ្នឹងអឺកាត់ជាកីឡាករល្បីមួយមួយអាទិតអាទិត30ម៉ឺនផោនឯណោះបាទថ្លៃណាស់បាទគឺក៏សារខ្ញុំខ្ញុំអត់ចូលចិត្តថាវាព័ត៌មានវាច្រើនពេកម្ដងគាត់ទៅនេះម្ដងទៅនោះចឹងណាប៉ុន្តែយើងមើលនៅពីក្រោយខ្នងហ្នឹងហើយសត្វអ្នកតិញគាត់មកហ្នឹងណា បាទខ្ញុំមនហ៊ានថាខ្លាច់គេកាត់លុយប្រចាំខែទៀតអឺសង្ឃឹមថាឆ្នាំនេះខ្ញុំហ៊ាននិយាយលេងជូវិនទឹសល្អបាយយកមកឲ្យល្អហើយល្អហ្មងឆ្នាំនេះល្អហ្មងចាំមើលបើមិនល្អឲ្យគឺល្អអាចឈ្នះជើងអាយស្គូឌីតូជិះលឺកទី37ដងប្រសិនថានៅអ៊ីតាលីមានតែជូវិនទឹសទេឈ្នះច្បាស់ជាងគេ36ដងស្គូឌីតូបាទមានតែ AC Milan បាទគឺ Inter Milan 19ដងម្នាក់អញ្ចឹងច្រើនលំដាប់ទី2ក្រោយពីនងគឺតិចតួចតិចតួចទេ រ <smungkinan> enfin, ៉ូនីក៏បង្ហាញខ្លួនដែរបាទចុងក្រោយហើយគាត់បង្ហាញខ្លួនជាមួយនឹងក្រុម DC United បាទនៅក្នុងទីក្រុង Washington កាលពីឆ្នាំ2018 2019គាត់ជា player ឥឡូវនេះគាត់ជា coach ហើយតែតម្លៃខ្លួនគាត់ខោកទូថ្លៃមួយឆ្នាំមួយលានទេអឺគាត់ដឹកនៅក្រុម Dabi ក៏បានមួយលានដែរប៉ុន្តែឥឡូវនេះក្លឹបវាជាប់វិបត្តិរតនា ដល់ឲ្យចុះទៀតអញ្ចឹងគាត់សម្រាប់ចិត្តឈិញមករួមសិនទៅអឺដឹកនាំយកក្រេឌីតសិនទៅប្រសិនបើគាត់ដឹកនាំល្អល្អទៅក្លឹបធំធំអាចជួលគាត់ដែរគាត់ជាកីឡាករជោគជ័យបាទក្នុងអាជីពបាល់ទាត់ប៉ុន្តែចាប់ផ្ដើមគ្រូថ្មីហើយឥឡូវព័ត៌មានមួយទៀតសบายសบายទៀតងនឹងកម្មវិធីបាទគឺកីឡាទេសចរ프리 ਸੀ សិនធួររបស់맨유ទស្សនិកជនមើលទៅសบายចិត្តណាបាទគណៈពេល맨유បានយកឈ្នះ Liverpool 4ទល់ទៅសោនៅក្នុងទីក្រុងបាងកក ដែលការប្រកួតនេះគឺធ្វើបានដោយសាន់ឆូហ្វ្រេតគឺម៉ាសាល់និងប៉ាលីស្ត្រីហើយរៀបចំឡើងនៅរាជចំបងក្លាស្ដេឌីយូមស្ថនៅក្នុងទីក្រុងបាងកកប្រទេសថៃដែលមានក្រុមអាជ្ញាកណ្ដាលអង់ត្រេម៉ារីណឺមកពីព្រីមលីកមកកាត់សេចក្តីឲ្យតែម្ដងជិះយន្តហោះមកម្ដងបាទការប្រកួតកម្ដៅសេចដុំដឡៃបាទគឺក្រុមកីឡាករនីអាឡម៉ង់ជាប្រទេសទី2ដែលបានឈានទៅប្រកួតវគ្គហោតឈឺហ្វាយណលពីនិវន្តទ្វីបអរបផ្នែកនារីបន្ទាប់ពីអង់គ្លេសបន្ទាប់ពីអាឡម៉ អាឡម៉ងនេះក្រុមជើងឯកអរ៉ុបផ្នែកនារីនេះគឺ8សម័យបាទពុកម៉ែបងប្អូនខ្លាំងណាកីឡាករនីបាទគឺ Clarabelle និង Alexandra Pop បាទសុតមួយគ្របមេអ្នកឲ្យក្រុមអាឡម៉ងបាទគឺឈរនៅលើគេនៅក្នុង Pool B កក់ក្កៃបាទទៅវគ្គ Quarter Final ឬក៏8ក្រុមចុងក្រោយជាបន្តទៀតដាឡៃដាណាម៉ាក៏អាចមានឱកាសទៅវគ្គ8ក្រុមចុងក្រោយដែរទោះស្រីកជនបន្តពីយល់ឈ្នះ បាទฟังឡងក្នុងលទ្ធផលមួយទៅ0កីឡាករនីផាណេឡេបាហាដាគឺតែតបញ្ចូលទីនៅនីតិ72ជួយឲ្យប្រទេសដានាម៉ានឹងអាចមានឱកាសទៅវគ្គ8ក្រុមចុងក្រោយជាបន្តទៀតដឡៃគឺលោកអង់តូនីអូខុនទេបានប្រាប់សុនថាបាទយើងជាកីឡាកររបស់ក្លឹបត្រូវប្រឹងប្រែងអស់ពីសមត្ថភាពទៅបីសុនត្រូវជួបជាមួយនៅមិត្តចាស់ឲ្យការប្រកួតនៅក្នុងក្របខ័ណ្ឌគឺលក្ខណៈគឺកម្ដៅសិចដុំយ៉ាងណាក៏ដោយ បាទនៅក្នុងនោះបាទគឺក្នុងអង្គសន្និសិទ្ធិសារព័ត៌មានបាទឃើញថាលោកខុនទេបានជំរុញឲ្យបាទគឺសុនត្រូវធ្វើផ្ការប្រកួតឲ្យអស់ពីសមត្ថភាពជាមួយនឹងក្រុមជំរឿ11អ្នកដំបូងនៅក្នុងទីក្រុងស៊ីអ៊ូលហើយត្រូវជួបជាមួយនឹងស៊ីវីយ៉ានៅក្នុងទីក្រុងស៊ូវាន់បាទនៅក្នុង3ថ្ងៃបន្តទៀតខណៈពេលបាទគឺក្រុមស្ពឺបាទគឺត្រៀមលក្ខណៈ ប <laughs> ាទចូលរួមប្រកួតបាទគឺកម្ពុជាបាទគឺកម្ដៅសាច់ដុំហើយមុននឹងចូលទៅព្រីមៀរលីកដែលត្រូវជួបជាមួយនឹងសាសថាំថុននៅថ្ងៃទី6ខែសីហាខាងមុខផងដែរដល់ឡាយយើងមើលកីឡាកររបស់ក្រុម Sivija SC បាទគាត់បានធ្វើត្រាប់រំបាទគឺតាមក្រុម BTS លបីឯក្រុមនឹងរតនាអកូនស្រីខ្ញុំបាទគឺគាត់ចូលចិត្តមែនតែន អើល្បីអត់ទេខ្ញុំបាទឲ្យមាន K-pop នេះពួកគាត់ចាប់បានមកនេះចាប់បានមកណាគាត់ធ្វើឲ្យតាមបាទគឺក្រុមល្បីបាទសុវ័យសុវ័យដើម្បីឲ្យអ្នកគ្រប់តរស្របាយចិត្តបាទហើយក្នុងនោះបាទឃើញថាមានក ලා ករ Manager Kudie Menie Eradi និង Padu គាត់ធ្វើតាមបាទគឺចង្វាក់របស់ BTS បាទនិងក្រុម K-pop ហើយគាត់រួមក្បាច់ស្អីទេខ្ញុំចេះដែរទេបាទមើលទៅបាទមួយទៀតបាទឃើញថាកិលការករនីបាទគឺដល់អស្ចារ្យ បានធ្វើដំណើរទៅស្រុកកម្ពារហើយនាងកើតនៅក្នុងទីក្រុងបាគឺអឺមូស្គូប្រទេសរុស្ស៊ីទេនាងអេលីណារេបាគីណាឥឡូវនេះបានទៅដល់ប្រទេសកាហ្សាសស្ថានហើយមានការអបអរសាទរយ៉ាងខ្លាំងបន្ទាប់ពីនាងទទួលបានជើងឯកវិបិដិនបាទយកឈ្នះកីឡាករនីកម្ពុជារបស់ប្រទេសតុយណេស៊ីក្នុងរដ្ឋភាព3ទៅ6ប្រយុទ្ធ2 6ទៅ2ជ្នះជើងឯក கிர ែនស្លេមជាលើកដំបូងមិនដែលមានជនជាតិកាហ្សាសស្ថានមួយណាទទួលបាន கிர ែនស្លេមនេះទេ ឥឡូវទៅហើយបាទទៅស្រុកកម្ពុជាប៉ុន្តែកើតនៅក្នុងទីក្រុងមូស្គូទេណាកាលាការណ៍នីរុស្ស៊ីនិងបេឡារុស្សអត្តពលិកអត់ឲ្យចូលរួមទេឥឡូវយើងទៅទីក្រុងបាទគឺប៉ាគរ៉ាដបាទគឺប្រទេសសៀប៊ីប្រជាជនរាប់ម៉ឺននាក់អូបានធ្វើអបអសាតតបាទគឺនៅប៉ាគរ៉ាដស៊ីធីហូល បាទខណៈពេលណូវាក់ជូកូវី چ ឈ្នះជើងឯកពិបដានជាលើកទី7និងជាលើកទី4ដងជាប់ៗគ្នានិងជា கிர ែនស្លេមលើកទី20ដងនៅក្នុងជីវិតរបស់គាត់ប្រកាយមែនតើណូវាក់ជូកូវី چ គាត់បាត់ពានមួយបាទគឺបាត់ហ្វ្រែងអូផិនចាញ់ណาดាល់ហើយនៅវិបដានណาดាល់ដកខ្លួនចេញពីការប្រកួតដោយសារមានរបួសធ្វើឲ្យគេឆក់យកឱកាសអញ្ចឹងគាត់ស្មើនឹងភីតសាំប្រាស់កម្ពុលបាទកីឡាវាយកូនបាល់របស់អាមេរិកអញ្ចឹងបាន20 கிர ែនស្លេមហើយ20ដងហើយនៅក្នុង វិយកូនបាល់គេហៅ Grand Slam បាទនៅវិយហ្គប់គេហៅ Major បាទ Major ធំទាំង4វិយជើងនេះបាទគឺ Grand Slam ទាំង4របស់ពិភពលោកបាទសូមអរគុណច្រើនបាទសូមអរគុណបាទពីកម្មវិធីរបស់យើងនៅក្នុងវេននេះសូមអរគុណតដល់នីអូទីកាបាំឈ្មោះចុករួយក្រៃឆ្លោះសូមប្រាននីអូទីកាបាំនិងអរគុណជាបន្តទៀតទៅដល់ខាណាសូនខាណាសូនអស់កង្វល់បាញ់ហាសស្បែកវេខាទ្រុតិសនឹងខ្ញុំនឹងបានតាមដាននៅព័ត៌មានសិល្បៈកម្សាន្តនៅពេលនេះកម្មវិធីរបស់យើងសូមពេសម្រាប់បន្តិចសិន